បាទជំរាបសួរជំរាបសួរលោកអ្នកប្រុសស្រីនេះគឺជានីតិជាមួយខ្ញុំបាទសុកសុគុនហៅជែមស៍អឺខ្ញុំបាទនឹងលើកយកមេតិការមួយយកមកអธิบายជូនអឺគឺរឿងដែលតកតងនឹងការងារអឺពលកម្មរបស់ប្រជាជនខ្មែរយើងអឺព oderm ដែលបានទទួល អឺពី Twitter អឺដែលប្រភពព័ត៌មានចាញ់ពី China Cambodia Monitor បានអឺឲ្យដឹងអំពីអឺថៅកែចិនជាកាស៊ីណូក្តីជាសន្តាគមន៍ក្តីជាក្រុមហ៊ុនចិនក្តីដែលប្រកបមុខរបរនៅ អ the ឺក្រុងកំពង់សោមហើយលឺសៅថាមានអឺអឺធ្វើបាបដល់បុគ្គលិកកាងារដល់កម្មកកម្មការីដល់ពលករខ្មែរយើងមានការជិះជន់មានការធ្វើទុកបុកម្នេញជាដើមហើយការអស់នេះ វាតែងតែកើតឡើងនៅក្នុងអឺវិស័យកាងារມັນថាធៅកាយនឹងវាចិនធៅកាយនឹងវាយួនធៅកាយនឹងវាសៀមធៅកាយនឹងខ្មែរធៅកាយនឹងសាសអីទេប្រទេសដែលเติบនឹងរៀបចំដោយប្រទេសកម្ពុជាយើងគឺតែងតែជួបវិបត្តិការចេះចួនលើពលកោ ការធ្វើតកបកមនិញការគាបសង្កត់នឹងកេងប្រវញ្ញលើពលរកកិច្ចការនេះវាជាកិច្ចការដែលក្រសួងកាងារនៃព្រះរាជាណាចក្រកម្ពុជាមានមុខនេតិជាអ្នកស៊ើបអង្កេតជាអ្នកចាត់វិធានការមិនមែន អភិបាលខេត្តឬក្រុងសេកំពង់សោមសេនុអីនឹងទេគ្នធ្វើអភិបាលខេត្តជាមន្ត្រីរដ្ឋបាលមន្ត្រីរដ្ឋបាលដឹងលើមួយចំនួនមួយចំនួនជាយត្តាធិការផ្នែកខាងរដ្ឋបាលសាធារណៈ ដើមឡើយបើមានការប្តឹងមានរឿងហេតុកើតឡើងមន្ត្រីអនុវត្តច្បាប់ចុះទៅអភិបាលខេត្តអភិបាលក្រុងជាអ្នកដឹងលឺតែក្រោយពេលដឹងលឺទៅណាក្រសួងកាងាជាអ្នកមានទួលនីតិនឹងទៅពិនិត្យមើលទៅស៊ើបអង្កេតលឺ វិស័យពលកម្មនឹងថាតើមានថាកែរោងចក្រថាកែក្រុមហ៊ុនសន្ត្រាគារកាស៊ីណូមានបានធ្វើអង្គើជិះជន់ធ្វើទុកបុកម្នេញដល់ប្រជាជនដែលជាបុគ្គលិកធ្វើការជាពលករឬទេអានឹងមុខងាររបស់ក្រសួងកាងារណាហើយរឿងតាក់តងនឹង អនុញ្ញាតបានលិខិតអនុញ្ញាតឲ្យបកកមុខរបរអីហ្នឹងកពាក់តួងនឹងក្រសួងកាងារដែលជាអ្នករកឃើញកំហុសហ្នឹងប្រឹងផ្ដាល់ទៅកាន់ក្រមហ៊ុនហ្នឹងចំណែកអភិបាលក្រុងអភិបាលខេត្តអីអីអស់ហ្នឹងជាមន្ត្រីអនុវត្តច្បាប់ដែលដឹងលើអំពីហេតុការណ៍ហ្នឹងឲ្យរាយការឲ្យទៅក្រសួងពកព័ន្ធ កំពស់មកដោះស្រាយជាពិសេសគឺក្រសួងកាងារខ្ញុំលើស ōu រឿងនឹងកើតឡើងវាជារឿងដែលមិនសូវល្អវាជាចំណៃរបស់ពួកប្រឆាំងវាជាចំណៃຫມត់របស់អ្នកដែលរិះគន់រដ្ឋាភិបាលអញ្ចឹងសុំឲ្យក្រសួងកាងារហ្នឹងបញ្ញាប់បញ្ញាឡើង សំមឲ្យក្រសួងការងារបញ្ញាបញ្ញាឡើងតើសើបអង្កេតដោះស្រាយយ៉ាងណាបើមានថៅកែមានម្ចាស់សន្តាគារម្ចាស់កាស៊ីណូម្ចាស់ក្រុមហ៊ុនម្ចាស់រោងចក្រមានការរំលោភជិះជាន់ដល់បុគ្គលិកធ្វើការដល់កម្មកកម្មការនិនដល់ពលកររឿងនេះគឺវិបត្តិការងារវិបត្តិជិះជាន់ការងារនេះ មែនក្រុមតដកហោតអាជ្ញាប័ណ្ណឯទេគឺរដ្ឋត្រូវប្តឹងផ្ដាល់មកចាស់មុខរបរហ្នឹងបើវាតេកតងនឹងស�ាពីងកាយវាតេកតងនឹងចាត់គំនិតវាតេកតងនឹងការខោចខាតអ្វីមួយត្រូវសងត្រូវជួសជុលដូច្នេះហើយរេតស្ការខ្មែរយើង ន de ោះតែខំប្រឹងប្រែងធ្វើការនឹងឲ្យកុំសុំកលុំដើមបៃសំអាតកិច្ចការនឹងបន្តិចម្ដងបន្តិចម្ដងឲ្យប្រជាជនខ្មែរនឹងមានជំនឿជឿជាក់ថារាជការលោកបម្រើសេវាកម្មហាជនឲ្យលោកការពារសិទ្ធិសេរីភាពរបស់ពលរដ្ឋរបស់ប្រជាជនក្នុងវិស័យការងារ បារសនាជិការក្រសួងការងារនឹងតម្រន់អត់ចាញ់សើបអង្កេតអត់ចាញ់ស្រាវជ្រាវអត់ចាញ់ពិនិត្យចវាយខេតចវាយក្រុងអីគាត់និយាយវាមិនមានទឹកមាត់ទេហើយណាមួយវាគងវាគងកិច្ចការគ្នាកិច្ចការចំពោះមុខគឺកិច្ចការក្រសួងការងារអាហ្នឹងអញ្ចឹង ហើយវាคลายទៅជារឿងអស់ហ្នឹងវាបានទៅជាចំណ័យຫມົດរបស់ពួកប្រឆាំងពួកកកកាយពួករិះគន់រាជការវាប៉ះពាល់ដល់រដ្ឋាភិបាលកម្ពុជារដ្ឋាភិបាលកម្ពុជាមានដំណាក់ទំនងមិត្តភាពល្អជាមួយនឹងប្រទេសចិនកំឲយពួកបំពល់សង្គមកំឲយពួក ប្រឆ <m conception> ាំងយករឿងអស់ហ្នឹងទៅធ្វើជាចំណៃមាត់ដើម្បីកេងចំណាញ់លើនយោបាយហ្នឹងមួយយ៉ាងមួយយ៉ាងទៀតកុំអោយប្រជាជនខ្មែរបាត់បង់ជំនឿអស់សង្ឃឹមរងទុក្ខវេទនាដោយសារភាពតម្រន់របស់រាជការខាងกระทรวงកាហ្នឹងពីព្រោះ មន្ត្រីរាជការគ្រប់ក្រសួងបើនិយាយពីកម្លាំងសមាជិកកម្លាំងរដ្ឋបាលកម្លាំងទូទៅនៃរាជការក៏ជើងលើគ្នាអញ្ចឹងកាច់ការដោយកើតនៅកំពង់សោមហ្នឹងដែលកាច់ការខ្ញុំសំដៅខ្ញុំខ្ញុំហៅកំពង់សោមកំពង់សោមអញ្ចឹងជាប្រសិទ្ធិនុក៏ជិកំពង់សោមដែរបាទជួងកាលខ្ញុំហៅតែអញ្ចឹង ទបៃមានការបាយចែកកន្លែងអស់នឹងជាកន្លែងដែលអភិវឌ្ឍដោយវិនិច្ឆ័យចិនយើងស្វាគមយើងរីករាយប៉ុន្តែយើងធ្វើ match ឲ្យប្រជាជនយើងសុខកាយសុខចិត្តឲ្យប្រជាជនយើងបានសុខសានឲ្យជនជាតិចិនគេຮູ້ស៊ីបានឲ្យការងារប្រជាជនយើងមានធ្វើ ហើយមានជំនឿទឹកចិត្តកំឲ្យคลายទៅជាចំណ័យຫມົດពួកប្រចាំងពួកពំពល់សង្គមអញ្ចឹងសុំអំពាវនាវដល់ក្រសួងកាងារទៅណាបាត់តែឲ្យរឿងគេជិះជន់លើពលកោខ្មែរទៅណាបាត់នៅឯណាក្រសួងមួយមួយមនុស្សកោជើងលើគ្នាបើកិច្ចការនឹងធ្វើមិនចាញ់ចាំបាច់ឲ្យសម្ដេចនាយករដ្ឋមន្ត្រីលោក ជាឆ្លាតមានប្រសាវាជារឿងគួរឲ្យខ្មាស់អៀនណាស់ហើយខ្លួនឯងក៏ជាខ្មែរក្រសួងកាងារនឹងមន្ត្រីទាំងអស់តាំងពីចៅក្រសួងរហូត០តខ្មែរហើយស្រុកកំពង់សោមនឹងស្រុកខ្មែរហើយពលរដ្ឋបុគ្គលិកធ្វើការនឹងខ្មែរហើយបើខ្មែរអត់ចេះធ្វើការរក្សាខ្មែរទេតម្រន់អញ្ចឹងណា រឿងយវៃក្រុងរឿងយវៃខេត្តអីម៉ៅញីអីចង់ដកអញ្ញាបាននេះតាមពិតមិនមែនមុខងឿយវៃខេត្តទេអានោះមុខងឿក្រសួងកាងាណាមុខងឿក្រសួងកាងាវាជាមុខនេតិរបស់ក្រសួងកាងាក្រសួងកាងាហ្នឹងនៅឯណាអញ្ចឹងសំ ਲੋ កក្រសួងកាងាហ្នឹងមេត្តាយកចិត្តទុកដាក់និងបញ្ហា ដែលលើសោតកតងនឹងការរំលោភជាតិជននឹងសើបង្កេតឲ្យច្បាស់លោះកំសុំកលុំហើយបំរើប្រជាជនកំឲ្យកោជើងគ្នាអត្ថប្រយោជន៍ណាកំឲ្យកោជើងគ្នាអត្ថប្រយោជន៍អានឹងឲ្យខូចឈ្មោះសម្រាប់ហ៊ុនសែននោះអានឹងឲ្យខូចឈ្មោះប្រមុខរដ្ឋហើយបាលនិងគណៈរដ្ឋមន្ត្រីនោះគេបង្កើតក្រសួងមកក្រសួងត្រូវចេះមានកាច់កា មានជ័យហៃខែអ្នកធ្វើទេអាកិច្ចការការងារហ្នឹងនោះគឺក្រសួងការងារជាអ្នកធ្វើណាបើនៅស្រុកខ្មែរគេថាអាហ្នឹងរឿងជ័យហៃខែតែអាហ្នឹងខ្ញុំទទួលគណិតហ่ะណាហើយខ្ញុំក៏ដឹងដែរថាក្រសួងមួយមួយបុគ្គលិកមន្ត្រីរាជការកោតជើងលើគ្នាបើកិច្ចការបំរើប្រទេសជាតិកិច្ចការរាជការស៊ីប្រាក់ខែរាជការទទួលកិច្ចការហ្នឹងມັນកើតអាហ្នឹងពិបាកធំហើយអស់លោកពិបាកធំហើយ ចឹងខ្ញុំបាទសូមអំពាវនាវសូមឲ្យกระทรวงការងារនឹងយកចិត្តទុកដាក់ចំពោះការរំលោភចិញ្ចៀនការកេងប្រវ័ញ្ចការធ្វើបាបការធ្វើទុកបុកម្នេញដល់បុគ្គលិកធ្វើការកម្មករកម្មការិនីនិងពលករនៅក្នុងប្រទេសកម្ពុជាសូមអរគុណ